ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ500ខែផលគុណឆ្នាំចសម្រតស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃច័ន្ទទី25ខែមិនិនាគ្រិស្តសករាជ2018ចូលទៅដល់2019ខ្ញុំប្រកាសណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាច្រើនអន្លើច្រើនកន្លែងច្រើនចំណុចច្រើនចន្លោះដែលខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាដែលខ្មែរទំលាប់ជឿស្ដាច់ដែលខ្មែរមានទំលាប់ជឿទៅលើតែអ្នកដឹកនាំខ្មែរមានទំលាប់ជឿតែទៅលើព្រះសង្ឃទោះព្រះសង្ឃនោះនាំទៅផ្លូវខុសក៏នៅតែមិនដឹងនៅតែមិនយល់ចុះហេតុអ្វីបានតែខ្ញុំពោលថាប្រសងនាំខុសខ្ញុំមិនចាំបាច់និយាយតែក្នុងពេលបច្ចុប្បន្ននេះទេសូមបីតែពីអតីតជាតិឬក៏ពីរាប់រយឆ្នាំរាប់ពាន់ឆ្នាំកន្លងផុតមកហើយយើងបានឃើញទាំងអស់គ្នាដូចជាភិក្ខុទេវទត្តភិក្ខុកោកាលកភិក្ខុហើយភិក្ខុសពថ្ងៃមានទេវវង្សដែលមិនបានប្រព្រឹត្តឬក៏ថាមិនបាននាំមកនៅសច្ចភាពក្នុងការពោលក្នុងការសម្ដែងដើម្បីបង្ហាញហេតុផលវិបត្តិខ្មែរដែលកំពុងមានគឺមិនដែលទេដូច្នេះធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកពីឆ្នាំ1951យួនវាបានបង្កប់យួនវាបានធ្វើនៅយួននោបនីយកម្មមកគ្របដណ្ដប់លើស្ដេចខ្មែរមកគ្របដណ្ដប់លើអ្នកដឹកនាំខ្មែរគេបញ្ចូលចារកម្មទាំងស្រីទាំងប្រុសទាំងសង្ឃធ្វើឲ្យខ្មែរអ្នកដែលមានជំនឿតែទៅលើស្ដេចក៏នឹងត្រូវស្លាប់ខ្មែរមានជំនឿទៅលើអ្នកដឹកនាំក៏ត្រូវស្លាប់ឥឡូវនេះតាំងពីពេលនោះមកដល់ពេលឥឡូវនេះខ្មែរនេះនៅតែដើរតាមផ្លូវដដែល
ឺមិនដូរទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយបើខ្មែរចង់ដូរបើខ្មែរចង់ដោះស្រាយវិបត្តិបើខ្មែរចង់មានសុភមង្គលបើខ្មែរចង់បាននៅភាពកំតកើងខ្មែរផ្លាស់គំនិតចាស់ដែលធ្លាប់មានបើសិនជាសម្ដែងធោបើសិនជាសម្ដែងធោផ្លាស់ពីសម្ដែងធោហក់កញ្ចាញ់ជេកកកូតមិនអង្គុយជាប់នឹងកៅអីផ្លាស់ចេញសង្រួមប្រាប់ព្រោះការសម្ដែងធោហក់លោតមិនមែនជាប្រយោជន៍ទេនេះគឺទូកិលេសសុទ្ធកិលេសសុទ្ធគឺពុំបានប្រាប់នៅព្រឹត្តិការណ៍ពុំបានប្រាប់នៅហេតុដែលខ្មែរកំពុងមានចេះតែធ្វើឲ្យខ្មែរកាន់តែល្ងង់ហើយខ្មែរអ្នកដែលមិនចេះមិនដឹងខ្មែរអ្នកមានជំនឿតែទៅលើលោកក៏នឹងត្រូវស្លាប់ខ្មែរមានជំនឿតែទៅលើស្ដេចក៏ខ្មែរត្រូវស្លាប់ខ្មែរមានជំនឿទៅលើតាមេអ្នកដឹកនាំក៏ខ្មែរត្រូវស្លាប់បងប្អូនជនរួមជាតិខ្មែរទាំងឡាយប៉ុណ្ណឹងបានហើយរាយសាច់ក្តីខ្ញុំប្រាប់បងប្អូនឲ្យច្បាស់យួនវាបានបង្កើតនៅកុម្មុនីសមកក្របសង្កត់នៅលើខ្មែរតាំងតែពីឆ្នាំ1950សពមួយដូច្នេះប្រសិនបើយើងគិតជាសត្វតវ័សឹងតែមួយសត្វតវ័បាត់ទៅហើយបើយើងគិតអំពីទុសវ័វាមាន6 7ទុសវ័នេះខ្ញុំច្បាច់សេចក្តីខ្លីដូច្នេះប្រសិនបើខ្មែរខ្ញុំជឿជាក់ថាកែមិនបានទេតែបើខ្មែរកែបានកែទី1ខ្មែរត្រូវសិក្សាឲ្យច្រើនដើម្បីទប់នៅទង្វើអាក្រក់ដែលគេក្របសង្កត់មកលើខ្មែរបានខ្មែរទី1ស្ដេចត្រូវតែស្ដេចប្រកបទៅដោយទុសពិតរាជធរស្ដេចប្រកបទៅដោយមនសការចំពោះជាតិឯងឥឡូវនេះក្រឡេកមើលស្ដេចសីហមុនីតើស្ដេចសីហមុនីនេះមានប៉ុន្មានភាគរយដែលស្ដេចនេះគិតគូរអំពីប្រជារាស្ត្រពេលរាស្ត្រលោកត្រហូយំពេលរាស្ត្រលោកកើតវិបត្តិស្ដេចនេះថែមទាំងមិនអើពើទៀតផងស្ដេចនេះថែមទាំងមិនយកចិត្តទុកដាក់ស្ដេចនេះថែមទាំងសម្លាប់មនសការខ្មែរទៀតផងសួរថាតើខ្មែរត្រូវដោះស្រាយរបៀបណាតើខ្មែរត្រូវដោះស្រាយរបៀបណាធ្វើដូចម្ដេចមានតែការយល់ទេមានតែការចេះទេមានតែការដឹងទេចុះប្រសិនបើយួនវាបង្កប់ចារកម្មនៅក្នុងវៀងច្រើនយ៉ាងនេះសុថាតើបងប្អូននឹងគិតធ្វើយ៉ាងដូចម្តេចបាននេះគឺជាការសំខាន់ដែលយើងទាំងអស់គ្នាត្រូវដោះស្រាយ
នេះទី1 2 ហ៊ុនសែនមិនបានបំរើមនសិការខ្មែរទេហ៊ុនសែនគឺប្រឹងប្រែងធ្វើយ៉ាងណាឲ្យខ្លួនមានអំណាចហើយខ្លួននិយាយសម្ដីគឺមិនមែនជាតួនាទីនៃអ្នកដឹកនាំប្រកបដោយធម៌ទេហ៊ុនសែនហាឡើងអាមឹងហែងអញអខ្មែរហេតុអ្វីក៏អភ័ព្វម្លេះណៅយើងមានស្ដេចស្ដេចនេះពពួកយួនវាដឹងចរិតខ្មែរថាចូលចិត្តស្ដេចណាស់ឲ្យតែមានស្ដេចខ្មែរគឺទោះបីស្ដេចនាំទៅផ្លូវខុសយ៉ាងណាក៏ខ្មែរនៅតែដើរតាមផ្លូវស្ដេចឥឡូវនេះវាដឹងក្រយៅខ្មែរវាយកស្ដេចរំបាលេស្ដេចគ្មានធរស្ដេចគ្មានទោះសពតរាជធរមកឲ្យធ្វើជាមគ្គទេសរបស់ខ្មែរផ្ទុយទៅវិញមគ្គទេសនេះគឺមិនមែនប្រកបទៅដោយភាពសុចរិតទេគឺស្ដេចនេះប្រព្រឹត្តតែទង្វើអាក្រក់ដូចជាចុះហត្ថលេខាចាប់លោកកឹមសខាដាក់គុកតាំងពីពេលនោះរហូតមកដល់សពថ្ងៃនេះក៏ស្ដេចនេះមិនអាចដោះស្រាយបានរីឯសង់តេវងនួនង៉ែតបូគ្រីក៏បានតែត្រឹមសំពះឧបាសកឧបាសិកានេះគឺជាសង់បួសដើម្បីសម្លាប់ខ្មែរសម្លាប់ព្រះពុទ្ធសាសនាធ្វើឲ្យវិបត្តិមានអ្នកខ្លះដឹងមានអ្នកខ្លះយល់ក៏ធ្វើឲ្យកើតសេចក្តីសោកសង្រេងពីព្រោះសង់មិនបានគោរពបដិបត្តិត្រូវត្រង់តាមអង្គធម៌រីឯស្ដេចក៏មិនមានធម៌ដើម្បីនឹងគោរពបដិបត្តិធ្វើឲ្យខ្មែរស្ងប់ទឹកចិត្តគឺពុំមានទេរីឯហ៊ុនសែនក៏ដូចគ្នាដែរដូច្នេះមនុស្សនេះមានតែការប្រព្រឹត្តធម៌10យ៉ាងពលគឺអកុសលកម្មបាត10តើបងប្អូនខ្មែរគ្រប់រូបគ្រប់អាត្មាតើយើងទៅរកអ្នកណាបែរជាសង់បួសប្រមាណ7,000អង្គឆាន់បាយអ្នកស្រុកឧបាសកឧបាសិកាអស់រាប់តោនបើនិយាយពីអង្គររាប់មិនបានអត់មានប្រាប់ផ្លូវត្រូវអត់មានប្រាប់រឿងពិតដែលកើតក្នុងសង្គមគឺអត់តល់តែសោះនាំធ្វើឲ្យតែល្ងង់នាំតែធ្វើឲ្យភ្លេចភ្លឹកអោពុទ្ធោខ្មែរហេតុអ្វីបានតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់សម្ដែងឲ្យសក្ខ្យបុត្ររបស់ព្រះអង្គសូមកុំដើរតាមផ្លូវមួយជាមួយគ្នាព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងច្បាស់ក្រោយពេលដែលព្រះអង្គវឹកហាត់ភិក្ខុក្នុងរដូវវស្សា3ខែហើយលោកបានត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីធ្វើដំណើរទៅកាន់ភពនិគមដើម្បីនឹងសម្ដែងធម៌ឲ្យពិរោះបាត់ដើមបាត់កណ្ដាលនិងបាត់ចុង
សត្វទាំងឡាយសត្វទាំងឡាយប្រះចាកសន្តិភាពពីព្រោះមិនបានស្ដាប់ធម៌រីឯសត្វទាំងឡាយខ្លះក៏មានកិលេសស្រាលស្ដើងក៏នឹងត្រូវបានស្ដាប់ធម៌ផ្ទុយទៅវិញផ្ទុយទៅវិញលោកអ្នកបុស្សសពថ្ងៃបានត្រឹមតែមនំធ្វើឲ្យប្រជាពុទ្ធបរិស័ទស្លាប់សតិនិងបញ្ញាស្មារតីបើបើនិយាយពីសម្ដែងធម៌វិញហកច្រងេងច្រងាងបំពាក់នៅកិលេសក្នុងសន្តានខុសហើយខុសហើយស្មានតែពុំមានអ្នកចេះស្មានតែពុំមានអ្នកដឹងណាស់ហើយមន់ទៅសម្រាគិតសាជាថ្មីសួរថាតើខ្មែរសឹងតែផុតពូជចេញពីដែនពិភពលោកនេះបានទៅហើយប្រសិនបើអស់លោកដែលជាបណ្ឌិតពហុសោតប្រសិនបើលោកអ្នកសំដែងប្រសិនបើស្ដេចសីហមុនីឯងប្រសិនបើហ៊ុនសែនឯងនៅតែយកខ្មែរឯងធ្វើជាសត្រូវនៅតែមិនសំដែងមិនប្រាប់បណ្ឌិតពហុសោតនៅតែមិនសំដែងរឿងពិតនិងប្រាប់រឿងពិតហ៊ុនសែនឯងនៅតែស្អប់ខ្មែរព្រះសង្ឃគ្រប់អង្គនៅតែមិនប្រាប់ដូច្នេះសង្គមខ្មែរដូច្នេះពូជខ្មែរក៏នឹងដើរចូលទៅក្នុងមាត់ក្រពើក៏នឹងដើរចូលទៅក្នុងមាត់ខ្លាធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកព្រះចិនស្រីត្រង់បានត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយកោមេវងកាលបើកោមេវងនាំខុសផ្លូវហើយរីឯកោក្រមអវាទក៏នឹងដើរខុសផ្លូវដែរឥឡូវនេះកោមេវងកោឧសភៈប្រៀបបានដូចជាស្ដេចសីហមុនីកោមេវងកោឧសភៈប្រៀបបានដូចជាហ៊ុនសែនកោមេវងកោឧសភៈប្រៀបបានដូចជាប្រសង្ឃកោមេវងកោឧសភៈប្រៀបបានដូចជាបណ្ឌិតពហុសោតចុះប្រសិនបើនោមទៅខុសខុសផ្លូវយ៉ាងដូច្នេះហើយសួរថាតើខ្មែរបានសុកមកអំពីណាការលើកឡើងមកក្នុងឱកាសនេះស្ដីអំពីស្ដេចស្រុកខ្មែរដើរខុសធោស្ដីអំពីលោកហ៊ុនសែនដើរខុសធោស្ដីអំពីព្រះសង្ឃមិនបំពួកភ្នក់ដើម្បីឲ្យយល់ដើម្បីឲ្យឆេះគឺសង្ខេបសេចក្តីខ្លីប៉ុណ្ណឹងឥឡូវនេះខ្ញុំចូលមកដល់លោកអ្នកនយោបាយមានលោកអ៊ូចាន់រ័ត្នមានលោកស៊ីមសុធីមានលោកជីវតាមានលោកចាន់សៃហាមានលោកគុំកំហៈលោកកងកំហៈមានលោករៀលខេមរិនមានលោកកុងកំលោកទៅធ្វើសន្និសិទកសែតលោកថាចង់ពាត់ហ៊ុនសែនចង់រំដោះលោកកឹមសុខាលោកខុសហើយលោកខុសហើយលោកព្រៀបបានដូចជាសត្វរុយលោកព្រៀបបានដូចជាសត្វក្អាបលោកព្រៀបបានដូចជាសត្វកង្កែប
លោកប្រៀបបានដូចជាសត្វក្អាត់លោកប្រៀបបានដូចជាសត្វហ៊ីងស្ដាប់ខ្ញុំសិនស្ដាប់សិនលោកមិនមានសមត្ថភាពលោកមិនមានតួនាទីលោកមិនមានអនុភាពដើម្បីទៅពាត់ហ៊ុនសែនឲ្យធ្វើតាមលោកបានទេលោកធ្វើខុសហើយលោកអ្នកប្រាថ្នាមុខមាត់លោកក្បត់ហើយខ្ញុំរលឹកចាប់ផ្លឹកលោកខ្ញុំរលឹកចាប់ផ្លឹកខ្ញុំចាប់ពីដើមពីថ្មីឡើងទៅចាស់លោកគង់កំលោកក្បត់ហើយលោករៀលខេមរិនលោកក្បត់ហើយលោកកងកំហៈលោកក្បត់ហើយលោកច័ន្ទសៃហាលោកក្បត់ហើយលោកជីវតាលោកក្បត់ហើយលោកសៀមសុធីលោកក្បត់ហើយលោកអ៊ូច័ន្ទរតលោកក្បត់ហើយលោកម៉មសណាន់ដូលោកក្បត់ហើយលោកក្បត់លោកអ្នកស្រីកញ្ញាធីសវណ្ណថាលោកក្បត់ហើយលោកពេជ្រស្រស់លោកក្បត់ហើយលោករាណរិទ្ធលោកក្បត់ហើយសៃហនុក៏ក្បត់ពូជួយគង់ក្បត់អុកញ៉ាសើងកុយក្នុងសតវត្សទី15ស្ដេចកនក្បត់ស្ដេចសកនធបុត្រអង្គច័ន្ទទី1ចេញពីស្រុកសៀមក្បត់ស្ដេចកនសួរថាតើបើក្បត់យ៉ាងហ្នឹងឥឡូវនេះអ្នកធ្វើដំណើរចូលទៅផ្លូវក្បត់ទៀតហើយសួរថាតើអ្នកប្រាថ្នាដោះខ្មែរដោះយ៉ាងដូចម្ដេចបានហ៊ុនសែនគឺជាមេកន្ទ្រៀងបំរើចិនហើយនឹងយួនលោកមានបំណងចង់ទៅពាត់ហ៊ុនសែនណាស់ហើយចុះខ្លួនលោកទាំង5នាក់ខ្លួនលោកទាំង10នាក់ពាត់ខ្លួនឯងមិនត្រឹមតែបានផងលោកប្រាថ្នាទៅពាត់ហ៊ុនសែនតើលោកពាត់យ៉ាងដូចម្ដេចបានបងប្អូនជនរួមជាតិខ្មែរទាំងឡាយសរុបសារជាថ្មីនេះគឺខ្មែរមានប្រវត្តិមិនមែនថ្ងៃនេះទេប្រវត្តិខ្មែរក្បត់ខ្មែរសៃហមនីក្បត់រះខ្មែរចុះហត្ថលេខាយកលោកកឹមសខាដាក់គុកចុះហត្ថលេខារំលាយគណៈបកសង្គ្រោះជាតិនេះសៃហមនីគឺមេក្បត់ហ៊ុនសែនមានបំណងទុច្ចរិតដើម្បីសម្លាប់សង្គ្រោះជាតិនេះក៏ក្បត់ព្រះសង្ឃមិនសម្ដែងមិនប្រាប់រឿងប៉ិនេះក៏ក្បត់ឥឡូវនេះលោកអ្នកតំណាងទៅធ្វើសន្និសិទប្រាថ្នាចង់ដោះស្រាយរឿងខ្មែរលោកដោះស្រាយមិនបានទេលោកដោះស្រាយមិនបានទេគឺមានតែចង់បាច់ប្រៀបបានដូចជាចង្កេះទាំងសង្ឃទាំងបណ្ឌិតទាំងពហុសោតបើសិនជាអ្នកប្រាថ្នាមហិច្ឆតាច្រើនជាបណ្ឌិតយ៉ាងនេះសួរថាតើលោកប្រាថ្នាទៅដោះស្រាយយ៉ាងដូចម្ដេចបានឥឡូវនេះគេនឹងចាប់ដើមចេតប្រតិចដាក់បដាសាលោកគ្រប់ទាំងពិភពលោកលោកត្រូវប្រាថ្នាធ្វើយ៉ាងដូចម្ដេចបានលោកទៅប្រោសសត្វខ្លាឲ្យរស់ហើយលោកទៅប្រោសសត្វខ្លាឲ្យរស់ហើយ
លោកទៅប្រោសសត្វខ្លាហ៊ុនសែនសីហមុនីឲ្យរស់ហើយកាលណាសត្វខ្លាវារស់ហើយថ្ងៃណាវាមានឱកាសថ្ងៃណាវាមានកម្លាំងងើបអំពីងប់វានឹងត្រូវខំករញីក៏សម្លាប់អ្នកដោយអត់កោតញញើតនោះសោះឡើយរីឯស្បែកស្រុកខ្មែរសីហមុនីរីឯហ៊ុនសែនក៏ដូចគ្នាដែររីឯប្រសង់ស្រុកខ្មែរក៏ដូចគ្នាដែរខ្ញុំរលឹកចាប់ផ្លឹកព្រះអង្គប៉ែនយួនចាប់ច្រោះបាវយកទៅទម្លាក់ចោលនៅឯសមុទ្រណេថូយ៉ាងណាមិញសីហមុនីក៏មិនយូរយ៉ាងណាមិញហ៊ុនសែនក៏មិនយូរយ៉ាងណាមិញប្រសង់ស្រុកខ្មែរក៏នឹងត្រូវអស់ធរសម្ដែងការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធរក្នុងរត្រីថ្ងៃ300ឈានចូលទៅដល់500ដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ